សូមគ្រប់បាទស្វាគមន៍ទស្សនិកជនមកជនបាទនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទទស្សនាជាមួយនឹងស្វាមីរបស់ឈ្មោះអរិយាជាមួយនឹងកូនប្រុស2នាក់បាទភ្លួដែលគាត់ត្រៀមបាទចូលក្នុងឆ្នាំបាទចូលឆ្នាំនៅក្នុងប្រទេសថៃក៏គាត់បានស្លៀកពាក់បាទហៅការសម្រាប់កូនប្រុសជាទីស្រឡាញ់របស់គាត់ផងដែរទស្សនាកំសាន្តទាំងអស់គ្នាជាមួយនឹងបាទពិធីចូលឆ្នាំនៅក្នុងប្រទេសថៃក៏ដូចជាប្រទេសកម្ពុជារបស់យើងដែរបច្ចុប្បន្នជាស្រស់ស្អាតមែនតើបថៃបច្ចុប្បន្ននេះគ្រួសារកម្ពុជាសម្ដែងស្រីឈ្មោះអរិយាកំពុងតែទទួលបាននូវការចាប់អរំយ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងជាច្រើនអ្នកជាពិសេសនោះគឺចាប់តាំងពីតារាសម្ដែងស្រីរងីបានសម្រាលកូនប្រុសភ្លួពីអ្នករួចមកប្រជាប្រិយភាពរបស់នាងនិងកូនក៏ដូចជាស្វាមីផងដែរចេះតែកើនឡើងជាលំដាប់ជាស្ដាយនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំឆ្នាំចប់បាទសម្បត្តិស័កពុទ្ធសករាជ2562នេះស្វាមីសំណប់ចិត្តរបស់ឈឹមភូអរិយាក៏បាននាំកូនប្រុសដ៏គួរឲ្យស្រឡាញ់របស់ខ្លួនស្លៀកសម្លៀកបំពាក់ផ្កាណាមានពណ៌ចម្រុះយ៉ាងស្រស់បំព្រងភ្លឺចែងចាំងតែម្ដងដែលមើលទៅគួរឲ្យបាទស្រស់សង្ហាទាំងឪពុកទាំងកូនតែម្ដងតាំងពីកូនប្រុសភ្លួតាំងពីរបស់តារាស្ដែងឈឹមភូអរិយាកើតមកគេកម្រឃើញថាលោកណត់មានពេលសบายទៅវិញដូចឆ្នេះណាជាមួយនឹងកូនកូនរបស់ខ្លួនព្រោះជាប់រវល់នឹងការងាររុកស៊ីដល់ធំនៅក្នុងក្រុមហ៊ុនបាទអញ្ចឹងស្វាមីរបស់ឈឹមភូគឺគាត់បាទរវល់ជាមួយនឹងការងារច្រើនមែនតើបាទក្រុមហ៊ុននឹងទីផ្សារដែលរុកស៊ីជាមួយនឹងលោកហើយពេលនេះគឺលោកក៏បានជួបសម្រាប់ហើយក៏បានតែងខ្លួនមកកូនប្រុសពីរជាមួយនឹងលោកតែបានបាទស្លៀកពាក់ហៅការសម្រាប់ទទួលបាទឆ្នាំថ្មីនៅក្នុងប្រទេសថៃផងដែរហើយរូបភាពបែបនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនក៏បានចុច like រូបភាពរបស់ស្វាមីបាទឈប់ពូអរិយានិងកូនប្រុសភ្លួទាំងពីរនៅលើ Instagram បាទជាបន្តបន្ទាប់ដោយក្តីពេញចិត្តផងដែរបាទរូបភាពរបស់ឈប់ពូអរិយាជាមួយនឹងស្វាមីពិតជាស្រស់ស្អាតនៅពេលដែលអ្នកទាំងពីរបានស្លៀកពាក់ឲ្យកូនភ្លួទាំងពីរអ្នកផងដែរជាមួយនឹងអាវកាដែលមើលទៅពិតជាបាទស្រស់សង្ហាខ្លាំងមែនទែនអញ្ចឹងគាត់បានបង្ហោះនៅលើបណ្ដាញសង្គមបាទ Facebook ក៏ដូចជា Instagram គឺមានអ្នកចុច like ច្រើនមែនទែនបាទស្រស់ស្អាតមែនទែនជាមួយនឹងកូនភ្លួរបស់តារាស្លាញ់ស្រីឈឹមភូអរិយាអញ្ចឹងចូលឆ្នាំគឺនៅក្នុងប្រទេសថៃក៏គាត់ចូលឆ្នាំដែរដោយប្រតិកម្មជារបស់យើងដែរដែលតារាសម្ដែងស្រីលោកនេះគាត់បានស្វាមីរបស់គាត់ហើយនឹងកូនប្រុសទាំងពីរនាក់ក៏បានបាទទទួលឆ្នាំថ្មីបាទទាំងអស់គ្នាជាមួយនឹងបាទសម្លៀកបំពាក់អាការប្លែកបាទសម្រាប់ដំណើរប្រសានដើរលេងជាមួយនឹងប្រពន្ធបាទស្រស់សង្ហាស្រស់ស្អាតផងដែរបាទរូបភាពបាទជាមួយនឹងស្វាមីជាមួយនឹងកូនប្រុសទាំងពីរនាក់មើលទៅពិតជាបាទគួរខ្មាញ់ខ្លាំងមែនទែនបាទទាំងស្វាមីក៏ស្រស់ស្អាតហើយជាអ្នកមានបាទមកចំនួនធំនៅក្នុងបាទប្រទេសថៃផងដែរជាមួយនឹងកូនប្រុសភ្លួទាំងពីរដែលមើលទៅពិតជាបាទធ្វើឲ្យបាទសុភិបនារីបាទខ្នាញ់ខ្លាំងមែនទែនជាមួយនឹងកូនព្រោះរបស់ឈុំភូអរិយាដែលមានអ្នកចុច like ជាច្រើនផងដែរនៅលើបណ្ដាញសង្គម Instagram ព័ត៌មានអំពីឈុំភូអរិយាជាមួយនឹងសាមីនិងកូនប្រុសពីរនាក់សូមបញ្ចប់ត្រឹមនេះទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតបន្ទាប់ពីមានបាទរូបភាពជាមួយនឹងគីមបារីជាមួយនឹងបាទថ្វាយណតភងពេលនេះគឺថ្ងៃដែរបាទទេវតាចុះមកឆ្នាំនេះបាទក៏មានកញ្ញាបេឡាចូលរួមក្នុងបាទឈុតទេវតាឆ្នាំថ្មីផងដែរបាទឈឹងពិតជាស្រស់ស្អាតបាទកម្រឃើញបេឡាខ្លាំងមែនទែនពេលនេះគឺបេឡាគឺមានទីសាខ្លាំងមែនទែនជាមួយនឹងមិនខ្សែភយន្តបុកពេសន់ទីវាសអញ្ចឹងព័ត៌មានអំពីបេឡាបាទរីរីទស្សនាដូចតទៅអញ្ចឹងការទទួលបាទទេវតាឆ្នាំថ្មីនេះគឺបាទបេឡាក៏បានដាក់ទួបាទជាទេពធីតានៅក្នុងបាទការទទួលឆ្នាំថ្មីផងដែរបណ្ដាថៃដោយប្រិមិត្តបានជ្រាបហើយថាប្រទេសថៃបានរើសយកកម្ពុជាសម្ដែងពីឌួងហើយនោះគឺគីមរីនិងថ្វាយណតភងអ្នកទាំងពីរមានឱកាសតុបតែងខ្លួនជាទេវតាគ្រងឈុតបុរាណអបនឹងគ្រឿងលម្អយ៉ាងច្រើនដើម្បីអបអរចូលឆ្នាំថ្មីនេះ
ជាស្ដាយក្រៅពីអ្នកទាំងពីរគឺមានតួឯកស្រីនៅក្នុងរឿងបុពេសន្ធិភាពនាងក្រមុំកូនកាត់បេឡាម្នាក់ទៀតដែលត្រូវបានក្រងឈុតបុរាណតែងខ្លួនជាទេវតាសម្រាប់ឆ្នាំថ្មីដូចគ្នាហើយចំពោះក្នុងក្បួនដង្ហែនេះដែរគេឃើញក៏មានវត្តមានទស្សនិកជនគឺអ្នកគ្រប់គ្រងជាច្រើនមកចូលរួមទស្សនាយ៉ាងច្រើនកុះកោបាទណែនណាត់ពេញបាទលើផ្លូវជាតិផងដែរអ្វីដែលគួរចាប់រំពីដែរកម្រាសម្ដែងស្រីកញ្ញាបេឡាតាំងជាទេវតាបែបនេះទើបដឹងថានាងពិតជាមានរូបសម្រស់ស្រស់ស្អាតបញ្ចាំងបាក់គីមរីជាមួយនឹងថ្វាយណាតភុងប៉ុន្មានឡើយជាពិសេសស្នាមញញឹមពិតជាតាក់ទាញចិត្តដល់អ្នកទស្សនាខ្លាំងណាស់បរិភពជាមួយនឹងបាទឈុតសម្លៀកបំពាក់បែបបុរាណបាទបេឡាពិតជាទទួលការបាទចាប់អារម្មណ៍ខ្លាំងមែនទែននៅលើបណ្ដាញសង្គមបាទ Facebook ក៏ដូចជាបណ្ដាញសង្គម Instagram ផងដែរដែលបេឡាគឺកញ្ញាបានត្រង់ឈុតនៃទេពធីតាដើម្បីបាទតំណាងពិតជាស្រស់ស្អាតមែនទែនដែលមាន fan ជាច្រើនគឺថតរូបបាទបេឡាច្រើនមែនទែនបាទសម្រាប់បេឡានៅពេលដែលតែងខ្លួនបាទបែបបុរាណនៅពេលដែលគាត់បានជីកមន់បាទចឹងឆ្នាំនេះគឺចូលឆ្នាំចផងដែរដែលមើលទៅពិតជាស្រស់ស្អាតបាទមិនចាញ់តារាសម្ដែងដូចគ្នាទេគឺគីមរីជាមួយនឹងថ្វាយថាតភុងចឹងប្រិមិត្តទស្សនារូបភាពបាទទាំងអស់គ្នាជាមួយនឹងបាទបេឡាផងដែរបាទចឹងព្រឹកមិញគឺជាបាទការទទួលទេវតាឆ្នាំថ្មីគឺចូលមកដល់បាទឆ្នាំចផងដែរតែឆ្នាំរកាផ្លាស់ចេញគឺផ្ទេរតំណែងឲ្យបាទឆ្នាំចសម្រាប់បាទគ្រប់គ្រងដើម្បីឲ្យពោជ័យទៅដល់បាទប្រទេសជាតិបាទនីមួយរុងរឿងហើយជាមួយនឹងបាទការអភិវឌ្ឍកាន់តែល្អប្រសើរជាងនេះទៅទៀតបាទការនេះគឺបាទធ្វើឡើងសម្រាប់បាទការគ្រប់ប្រពៃនេះបាទក្នុងប្រទេសនីមួយព្រោះជាប្រទេសកម្ពុជារបស់យើងដែរតែឆ្នាំនេះគឺចូលឆ្នាំចដូចគ្នាហើយចូលទេវតាឆ្នាំថ្មីសម្រាប់បាទគ្រប់គ្រងក្នុងប្រទេសកម្ពុជារបស់យើងដើម្បីឲ្យមានសុខសន្តិភាពជាមួយនឹងបាទភាពរុងរឿងបាទសុខសប្បាយគ្រប់ទិសទីបាទជាពិសេសគឺពុកម៉ែបងប្អូនបាទមានបាទសុខភាពល្អចឹងចូលមកដល់ឆ្នាំចរនេះគឺពុកម៉ែបងប្អូនបាទធ្វើអ្វីអ្វីគឺបានសម្រេចដោយសេចក្តីប្រាថ្នាសម្រាប់តែអ្នកធ្វើការរាជការក៏ដូចជាអ្នកធ្វើការនៅក្រៅប្រទេសផងដែរបើចឹងសម្រាប់របស់យើងងាកមកសម្រាប់របស់បេឡាវិញពិតជាស្រស់ស្អាតមែនទែនបាទជាមួយនឹងរូបភាពដែលធ្វើឲ្យទស្សនិកជនគឺមានការបាទថតបាទពេញនៅពេលដែលបេឡាបានជិះនៅលើបាទសត្វមន់ផងដែរបាទចឹងឆ្នាំរកាចឹងឆ្នាំរកាគឺគាត់ផ្លាស់ចេញហើយបាទចូលដល់ឆ្នាំចដែលធ្វើឲ្យទស្សនិកជនគឺបាទសេវីបេឡាច្រើនជាងគីមបេរីជាមួយនឹងថ្វាយណាតភុងទៅទៀតបាទចឹងអ្នកគ្រប់គ្រងពិតជាបាទមានការគ្រប់គ្រងទៅចំពោះតារាសម្ដែងបេឡាខ្លាំងមែនទែនបាទចឹងការថតសេវីក៏ដូចជាបាទមហាជនគឺមានបាទណែនណាត់ខ្លាំងមែនទែននៅលើការដង្ហែក្បួនបាទឆ្នាំរកាបាទចេញចូលផ្លាស់ចូលឆ្នាំចរនេះបើចង់មានអ្នកថតរូបបាទបេឡាច្រើនមែនទែននៅលើបណ្ដាញសង្គម Instagram បាទសម្រាប់បេឡាពិតជាស្អាតមែនទែនបាទតែធ្វើឲ្យបរិបរោះគឺលងជាមួយនឹងសម្រស់របស់បេឡាខ្លាំងមែនទែនបាទចង់ព័ត៌មានអំពីបេឡាដែលតែខ្លួនជាឈុតបុរាណនៅក្នុងបាទការទទួលទេវតាឆ្នាំថ្មី
ពិតជាស្រស់ស្អាតមែនទែនពេលនេះសូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណសូមជម្រាបលា